ំណៃលោកបណ្ឌិតហ៊ុនម៉ាណែតត្រូវបានចែកជូនប្រជាពលរដ្ឋប្រមាណ1000គ្រួសារ នៅឃុំតងត្រឡាចស្រុកស្រីសុធខេត្តកំពង់ចាមសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook កូនខ្មែរសាប៊ូខ្មែរអង្គការលៅហឹងទីប្រឹក្សាសម្ដេចតេជោហ៊ុនសែននិងជាអនុប្រធានក្រុមការងារថ្នាក់ជាតិចោះជួយមូលដ្ឋានឃុំតងត្រឡាចស្រុកស្រីសុធខេត្តកំពង់ចាមបាននាំអំណោយសម្ភារៈថ្នាំពេទ្យប្រហុកនិងថវិកាចំនួន5000ដុល្លារដែលជាអំណោយរបស់លោកបណ្ឌិតហ៊ុនម៉ាណែតផ្ដល់ជូនប្រជាពលរដ្ឋនៅក្នុងភូមិបឹងទីងនៅឃុំតងត្រឡាចប្រមាណ1000គ្រួសារបើយោងតាមការគូបញ្ជាក់របស់ លោកចាស់ជឿនមេឃុំតងត្រឡាចនិងជាប្រជាពលរដ្ឋទូទាំងឃុំតងត្រឡាចបានចងចាំទុកជាប្រវត្តិសាស្ត្រចំពោះប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានិចកម្ពុជានិងសម្ដេចកិត្តិប្រិបណ្ឌិតបុណ្ឌរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានផ្ដល់អំណោយដល់ថ្លៃថ្លាឧបត្ថម្ភការកសាងផ្លូវបេតុង 1 ខ្សែប្រវែង 7500ម៉ែត្រនិងតតឹង 7ម៉ែត្រតភ្ជាប់ទៅផ្លូវជាតិលេខ 8នៅក្នុងឃុំតងត្រឡាចលោកស៊ីមកុងអភិបាលស្រុកស្រីសុធខក៏បានសំណូមពរឲ្យប្រជាពលរដ្ឋចូលរួមថែរក្សានិងការពារសមត្ថផលដែលបានកសាងស្ថាបនាឡើងដើម្បីរក្សាទុកសម្រាប់ការប្រើប្រាស់ឲ្យបានយូរអង្វែងនិងជាមរតកសម្រាប់កូនចៅជំនាន់ក្រោយផងដែរលោកអង្គការលើហឹមបានលើកឡើងថាប្រជាពលរដ្ឋទាំងអស់សូមអរគុណចំពោះសម្ដេចតេជោហ៊ុនសែនដែលបាននាំសន្តិភាពពេញលេញជូនប្រជា ពលរដ្ឋដោយបានរំដោះប្រជាពលរដ្ឋឲ្យរួចផុតពីសេចក្តីស្លាប់ក្នុងរបបខូខៅខ្មៅងងឹតបីឆ្នាំ8ខែនិង20ថ្ងៃរហូតមកដល់ពេលនេះធ្វើឲ្យប្រទេសជាតិមានការកែប្រែមុខមាត់ថ្មីជាបន្តបន្ទាប់ប្រទេសមានសុខសន្តិភាពស្ថិរភាពសង្គមសន្តិសុខស្បៀងនិងកំណើនសេដ្ឋកិច្ចជាមធ្យម7%ក្នុងមួយឆ្នាំដែលធ្វើឲ្យការអភិវឌ្ឍរីកចម្រើនប្រែមុខមាត់ថ្មីជាបណ្ដើរស័ក្តិសមជាប្រទេសមានឯករាជ្យ ភាពអធិបតេយ្យភាពសាមគ្គីភាពបង្រួបបង្រួមជាតិនិងបូរណភាពទឹកដីទាំងនៅក្នុងតំបន់និងលើឆាកអន្តរជាតិឆ្លៀតក្នុងឱកាសនោះផងដែរឧកញ៉ាលៅហឹងក៏បានលើកយកពីយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19មកបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋថាក្រោមការដឹកនាំនិងភាពឆ្លៀវវៃរបស់សម្ដេចតេជោហ៊ុនសែនសម្ដេចបានខិតខំស្វែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋទូទាំងប្រទេសទាំងមូលតាមរយៈការបញ្ជាទិញពីប្រទេស ជាមិត្តនឹងការទទួលជាជំនួយពីបណ្ដាប្រទេសនានាជាពិសេសវ៉ាក់សាំងពីប្រទេសចិនដើម្បីចាក់ជូនបងប្អូនប្រជាពលរដ្ឋទាន់ពេលវេលាទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បានទាន់ពេលវេលាដែលមានន័យថានេះជាការសង្គ្រោះជីវិតពលរដ្ឋលើកទី2បន្ទាប់ពីការរំដោះជាតិពីរបបវាលពិឃាតខ្មែរក្រហមអង្គការលៅហឹងក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងភូមិនិងសហគមន៍បង្កើនការប្រុងប្រយ័ត្នឲ្យបានជាប់ចំពោះការរីករាលដាលជំងឺ COVID-19គឺមិនត្រូវភ្លេចការអនុវត្តវិធានការសុខាភិបាលនិងវិធានការ3ការពារនិង3កុំជាដាច់ខាតបើទោះបីស្ថិតក្នុងស្ថានភាព COVID-19 បានធូរស្រាលក៏ដោយសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋ ដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ